สุธีลูกฮัดไอสัจธรรมมันเอามนุษย์จำเจี๊ยดลูกพอโจจำรานนี่เจี๊ยสำนวนมวยดอกประเพยประเพยน่าสำนวนนี่ลูกจังใจรำไรไอคนต่ออกเนี่ยถ้าบาสันเจี๊ยประเลิงมนุษย์มันเนี่ยแต่ทลอบทื่อหรือเรื่องไรอักระปีทานกันดาลนี่เต๋อเนี่ยสลับแต่หายเจ็ดพูดกายตีปีระบาดคลวนตรึตึจับตรึตึดอกกรรมระบาดคลวนในเจี๊ยขังมกเนาะในปีน่าได้ตรึดอกกรรมบายจีก็เอาการมาวันหอยจำเจี๊ยมันบานเตอำนาจใบซัดประเลิงกรรมเปียประเลิงจองเปียอย่างไรได้เจี๊ยสตรึระบาดบกโกได้สลับนึงอ่ะเวียนในลือทานใดเนี่ยทานกันดาเนี่ยในจำประเลิงนึงจีนเลยจำมามนุษย์ในบ้านสลับเตอร์นู้จะเมื่อไอ้มาจับกำนัดมาวันออดเห็นไหมอันนั้นไอ้การนายังดังการนาอ้อยมนุษย์ต้องจำเจี๊ยคือดังเรื่องต่างนอมจองกลมนมกรุบเจี๊ยเมียนเป็นละหายเด้จังให้บ้านเกี่ยวอะไรเนี่ยพักตึกบ่มเพลเจี๊ยเนี่ยก็ให้ติดกลมอัดเชื้อนะกลมอัดเชื้อทั้งตดอกกรรมในเจี๊ยขังมุกเปดอกกรรมยมมาบาลอ้อยตาแต่พักตึกบ่มเพลเจี๊ยถ้าอัดเมียนอัดไอวิจิการเวอร์เวระบาตาเจตในยี่ไอแมนทุนะวิจิเรียงปึ๊ดตาโกนามันเชื่อจะมึงว่ามาดองบันดังถ้าไตรไตยังนะวิจิเรื่องพัดวิอัดข้าวปีเนี่ยได้ช่วยสัมบัติเนี่ยได้ช่วยสัมบัติในทานกันดาเนี่ยเองทานมนุษย์โลกเองโดยตามบรรดาประเทศเห็นไหมตามบรรดาประเทศโดยเจียประเทศยืนก็ได้เนี่ยโดยเนี่ยทมเปโจลังการดำเนินไอ้ใจแต่โจเติมพักตักสัมบัติเจียหมดเห็นไหมโดยเขียนจังไงตายังอัดเชื่อหรือตักสัมบัติเทยังจะพักไก่กรุ๊ปบรรดาประเทศมนเป็นลางการดำเนินตรโจเติมพักตักสัมบัติจำพวกมุกพระมหากษัตริย์ให้บาสันจะอัดเชื่อมันเชื่อตักสัมบัติในกลุ่มพักเทคือไม่อะไรนั้นวิมิตโดยเขียนจังนะก่อนเวียดเข้าเขียนเทจังกรมชงอลเป้เรื่องอย่างจังเรื่องอัดกำบังต่างอ่อนนี่นั่นไงน้อยล้นกอดซัวลูกตาทำไม่ลูกตาดังใจเธอซัวครูนไอ้ไม่กลมซัวตาเธอซัวครูนไอ้เปลี่ยนทำไม่ปันลูกตาดังให้ใจก็เตะซัวยกเดการระบาดลูกตาได้เตะสำได้แต่เนี่ยกรุ๊ปเดกาต่างอ่อนนั้นเวียปิดเชียเดกามวยได้ฉลองไปจ้างอัมพีสัจจะทอปิดได้ดำเรือไอมนุษย์โลกแตงไลกำปงชุบเลยถึงเวอร์แตงไลได้ลูกกำปงสำได้นี่หรือก็อาจนะจังบาสันเจใจต่างอ่อนเนี่ยโกนต่างอ่อนเนี่ยยกเดกาลูกเตะตุ่มเดียจีสัจจะทอหายมือเคยในถึงเวอร์แตงไลได้มนุษย์กำปงรูเลือดทานกันดาชุบในปัญหาต่างอ่อนนี่โดยสัจจะทอได้ลูกบานสำได้นี่ปิดใจบัดงอทาลูกตาไม่บานลูกตาดังเท่เปียปรูเนี่ยบู้โดยลูกตาใจแต่เยี่ยมจำรานเลยนะสมาธิปัญญานี่ไฟรกในสัจจะทออัดกำบังจังไรนะได้บรรลุมันอาจเมื่อเคยหนึ่งในดาบลืมตะเกียบนั่นไงเอาไปดังทากาเปิดตั้งไปอย่างไม่ขนมโลกมวยนี่เห็นไหมเวียบใส่แกะตรงไอ้คลาสเพียวแวะจังไรได้โดยจูบวิญคล้วนนั่นนะเวียเมียนภาษาแกะตรงจมูกมนุษย์โลกแบบนาคลาอัดกำบังแต่งลายมันหายไอ้กลมนุษย์คลามันดังอย่างนี้จังกลมชงาลเป้โกลคัมลูกตาเมียนมนุษย์พบกายปานห่อหมกรกใจบางหันคล้วนอ่อยเคยตานังเจียเทวดาได้มนุษย์เจือธาเจียเทวดามันแมนเต้ถ้ามนุษย์พบกายมนุษย์พบกายวิจิเรื่องมนุษย์พบกายนะทานเทวดาพบเทวดาวิจิเรื่องพบเทวดามวยในขนมลูกแตงบูนี่ลูกจังจำเรียบโกนอ้อยบานฉบับแจพ
พวิមានច្រើនណាស់នៅក្នុងโลกហ្នឹងក៏ប៉ុន្តែភពដែលមានការប្រស្រ័យតាក់ទងគ្នារវាងនឹងឋានកណ្ដាលរបស់យើងនឹងគឺមានតែ3ភពទេមានតែ3ឋានទេគឺឋានទេវតាឋានមនុស្សឋានកណ្ដាលដែលជាឋានមនុស្សរស់នៅនិងឋានយមរាជឃើញទេណាអានោះឲ្យស្គាល់អញ្ចឹងកុំឲ្យឆ្ងល់អីអារឿងនោះអានោះវាឆ្ងាយពេកហើយកូនទាំងអស់គ្នាពិបាកនឹងយល់តិចហើយណាពិបាកនឹងយល់តិចហើយអាលុតភ្លើងបាត់ហ្នឹងហើយអញ្ចឹងសង្ឃឹមតកូនទាំងអស់គ្នាណែកុំឲ្យឆ្ងល់អារឿងនោះទៀតហ្នឹងហើយមានកូនណាឆ្ងល់ពីរឿងអីទៀតមើលណែរឿងកូនមានព្រះបក់ព្រះបោយបែរទៅទិសខាងណានាងបក់នាងបោយនឹងគឺក៏ជាទេវតាមួយអង្គដែរអញ្ចឹងឲ្យតែទេវតាលោកគង់នៅទិសខាងកើតជាដរាបណាទេវតាលោកឪបានប្រាប់ហើយថាទេវតាទិសទេវតាទ្វារទេវតាគឺនៅទិសខាងកើតហ្នឹងហើយឲ្យស្គាល់ទ្វារមនុស្សលោកក៏នៅទិសខាងត្បូងនៅទិសនៃឦសានណាឲ្យយល់ចេះណែព្រះគុណធ្ងន់លោកឪកណាថ្វាយបង្គំហើយសុំសួរលោកឪថាគ្រូអាចខាបហៅវិញ្ញាណអ្នកស្លាប់មកជួបសាច់ញាតិបានដែរឬទេចូលចម្រើនណែចៅចំពោះគ្រូទាំងឡាយដែលខាបហៅប្រលឹងសាច់ញាតិរបស់បុគ្គលណាម្នាក់មកឲ្យជួបសាច់ញាតិទៅបានសម្រាប់តែគ្រូណាដែលបានដឹងថាសាច់ញាតិរបស់អ្នកដែលស្លាប់នោះគឺស្លាប់ដោយណែតៃហោស្លាប់ដោយណែបិសាចមកយកមិនមែនស្លាប់ដោយសច្ចធម៌កំណត់ធម្មជាតិកំណត់នោះអាហ្នឹងគ្រូទាំងអស់នោះអាចហៅមកបានហើយណាឧទាហរណ៍ថាមានបុគ្គលណាម្នាក់ឡានបោកត្រូវគេបាញ់សម្លាប់ឬក៏ត្រូវលោតទឹកសម្លាប់ខ្លួនឬក៏ត្រូវចងកលោតទៅលើផ្ទះទាំងអស់នោះគឺស្លាប់ដោយអំណាចបិសាចមកយកអញ្ចឹងប្រលឹងអ្នកទាំងអស់នោះគឺនៅវិលលើផែនដីហ្នឹងគ្រប់ប្រលឹងនឹងអញ្ចឹងគ្រូណាម្នាក់ដែលគេចិញ្ចឹមប្រលឹងខ្មោចព្រាយបិសាចហ្នឹងគេអាចអន្តងខាបហៅប្រលឹងហ្នឹងមកបានហើយតែបើប្រលឹងដូនតាណាដែលស្លាប់ដោយសច្ចធម៌កំណត់គេថាស្លាប់ដោយធម្មជាតិកំណត់ស្លាប់ទៅហើយប្រលឹងអស់លោកចេតភូតអស់លោកនោះគឺត្រូវយមបាលក្រៀកទៅដល់ឋានយមរាជធ្វើការដោះកម្មភ្លាមมันអាចមានគ្រូសិលគ្រូអីណាមកអាចហៅប្រលឹងអ្នកនោះឲ្យមកជួបសាច់ញាតិបានទេអាហ្នឹងឲ្យយល់ច្បាស់ចេះហើយទី2ទៀតគ្រូទាំងឡាយដែលហៅប្រលឹងថាជាសាច់ញាតិរបស់ក្រុមគ្រួសារណាមួយចង់បានជួបនោះក៏មិនកំណត់ថាជាការពិតដែរពីព្រោះអំណាចស្ដេចបិសាចខ្លះអាចបំឡំកាយបំឡំខ្លួនណាធ្វើជាអ្នកស្លាប់នឹងបានដោយងាយបំផុតហ្នឹងហើយឲ្យយល់ចេះអូល្ងឹតណាស់ចៅល្ងឹតហ្នឹងហើយអញ្ចឹងសង្ឃឹមថាកូនទាំងអស់គ្នាណែកុំឲ្យឆ្ងល់ទៀតរឿងអស់ហ្នឹងណាល្ងឹតដែរកូនអើយដាច់ភ្លើងហ្នឹងហើយទី2ទៀតចំពោះកូនទាំងឡាយដែលមានសាច់ញាតិស្លាប់ទៅហើយមិនត្រូវឲ្យអាចារ្យយកអំបោះឆៅទៅពាត់សីមាចងព្រលឹងវិញ្ញាណរបស់លោកទេព្រលឹងភូតរបស់លោកទេណាត្រូវហាមដាច់ខាតអាចារ្យគ្រប់អង្គមិនត្រូវនាំគ្នាយកខ្សែអំបោះឆៅទៅសូត្រសីមាពាត់ចងព្រលឹងមនុស្សដែលស្លាប់នោះទេណាបើមិនចឹងទេព្រលឹងគេនៅទៅចាប់កំណត់ក៏មិនបាននៅវល់នៅនឹងខ្លាយជាវិញ្ញាណអាក្រក់ចងកម្មពៀជាមួយសាច់ញាតិជាមួយមនុស្សលោកទាំងឡាយហើយ
លោកតាមានមនុស្សអីស្អីគេចន្ទធីលោកឪចៅសូត្រធွာលោកឪដែរតែកាន់តែចុកធွာអីគេគាត់ឯងចុកអីគេចន្ទធីអាហ្នឹងការគោរពចៅឯងសូត្រធွာអីគេបានចុកកើតឲ្យកើតអីបានចុកនោះរាល់ការរៀននៅវិជ្ជាមន្តទាំងឡាយលោកឪហាមហើយហាមទៀតណាកូនទាំងអស់គ្នាត្រូវសម្អាតចិត្តសម្អាតកាយឲ្យល្អសផូរផង់ទាំងព្រមប្រយ័ត្នមែនតើតារៀនមិនបានពិចារណាប្រយ័ត្នគ្រោះថ្នាក់ដល់ខ្លួនឯងឃើញប៉ុណ្ណឹងបានមានចៅមួយនោះសួរលោកឪថាតើណែសូមលោកតាជួយបកស្រាយប្រាប់ចៅផងភាពខុសគ្នារវាងអីសីនិងអីសូនិងតាបោះប្របីណាស់ចៅលោកតាបានចែករំលែកច្រើនលើកច្រើនសារហើយរវាងណែអីសូអីសីតាបោះគឺមានកម្រិតខុសគ្នាតាបោះគឺគេសំដៅទៅលើអ្នកបួសណាមួយដែលបានលឿយណាយពីផ្លូវមនុស្សលោកជាបុគ្គលដែលស្គាល់ខ្លួនឯងច្បាស់វិនិច្ឆ័យទៅលើទង្វើមនុស្សគ្រប់គ្នាច្បាស់លឿយណាយនឹងផ្លូវលោកគេចូលទៅបួសធ្វើជាតាបោះហើយពាក្យថាតាបោះនេះវាកើតចេញពីបល័យសំស្ក្រឹតមួយដែលគេហៅថាតបៈក្តីជុះមកណាដែលគេហៅថាធ្វើតបៈហ្នឹងអ្នកដែលធ្វើជាតបៈហ្នឹងគឺជាបុគ្គលដែលខិតខំទម្រង់ចិត្តរបស់ខ្លួនរំដោះកម្មរបស់ខ្លួននៅទាំងធ្វើទាំងឡាយណាដែលខ្លួនបាននៅជាមនុស្សលោកកន្លងមកបានប្រព្រឹត្តខុសឆ្គងអីទាំងឡាយហ្នឹងអញ្ចឹងពេលដែលធ្វើតបៈហ្នឹងត្រូវខិតខំលុតដំចិត្តរបស់ខ្លួនទទួលការលំបាកគ្រប់បែបយ៉ាងមានឆាន់អត់យកផ្លែឈើធ្វើជាចង្ហាន់របស់ខ្លួនណាហើយក៏ជាបុគ្គលដែលស្វែងរកផ្លូវមួយក្នុងការធ្វើដំណើរទៅនិព្វានដូចគ្នាទាំងអស់ឲ្យតែអ្នកបួសនិងតាបោះនៅពេលណាដែលតាបោះនោះបានសម្រេចនៅការបដិបត្តិធម៌របស់ខ្លួនសម្រេចនៅសិលនៅសមាធិរបស់ខ្លួនណាអានឹងបានឈានចូលទៅដល់អីសីកាលណាចូលទៅដល់អីសីហើយអីសីអាចសម្រេចនៅឈានសម្រេចនៅឈានមានមហិទ្ធិឫទ្ធិអាចសម្រេចនៅឈានចង់និមន្តទៅណាមិនពិបាកទេគឺឈានតែមួយផ្លែតនឹងទៅដល់កន្លែងនោះភ្លាមនឹងអីសីហើយរីឯអីសូគឺមានអានុភាពខ្លាំងជាងអីសីទៅទៀតអីសូនឹងគឺជាម្ចាស់ផែនដីឃើញទេជាម្ចាស់លើគេទាំងអស់ជាបុគ្គលដែលគោរពមេត្តាបិតាទៅតាមកន្លងទស្សពិតរាជធម៌ជាបុគ្គលដែលសុក្រិតមិនលំអៀងហើយយុត្តិធម៌ជាទីបំផុតហើយអីសូនេះជាគ្រូរបស់អីសីទូទៅជាគ្រូរបស់ទេវតាគ្រូរបស់មនុស្សលោកទៀតផងណាគ្រូទាំងអស់អីសូហ្នឹងឲ្យយល់ចឹងវាមានដំណាក់កាលខុសៗគ្នាហើយការក្រងចវរក៏ដូចគ្នាដោយលោកឪបានជម្រាបចឹងតាបោះគឺគេក្រងចវរពណ៌សរីឯអីសីគេក្រងចវរពណ៌លឿងពណ៌ស្បង់លោកអីសីរីឯអីសូគេក្រងចីវរពណ៌ស្បែកខ្លានេះគឺជានិមិត្តសញ្ញារបស់អ្នកបួសនៅក្នុងសាសនាព្រហ្មញ្ញហើយយើងមិនដឹងបច្ចុប្បន្នទៅមើលខ្សែភាពយន្តភាគឥណ្ឌាដែលគេសម្ដែងមក
ដែលមនុស្សចងក្រងហើយមកយកធ្វើជាការពិតគ្រប់គ្នានាំគ្នាស្វែងយល់ទៅតាមគម្ពីរដែលគេចារនៅលើស្លឹកចេកផ្ងាអាហ្នឹងពិបាកហើយគ្មានរីកចម្រើនទេនៅតែចង់ជជែកយកឈ្នះចាញ់គ្នាតាំងតួហួងហើយនៅវិជារបស់ខ្លួនគ្រប់គ្នានោះហើយគ្មានដឹងការពិតអីបន្តិចសោះដឹងតែតាមអ្វីដែលខ្លួនចេះទៅតាមគម្ពីរស្លឹកចេកផ្ងានោះហើយតែអ្វីដែលអត់មានចារនៅក្នុងគម្ពីរស្លឹកចេកផ្ងាសារ៉ូមិនគិតឈឹងទៅដែរឃើញទេអាហ្នឹងហើយដែលគេឲ្យថាអ្នកបួសទាំងឡាយខិតខំប្រតិបត្តិសិលសមាធិទម្លាយនៅសច្ចធម៌អត្តកម្បាំងទាំងឡាយរបស់ខ្លួនហ្នឹងណាដើម្បីឲ្យវាដឹងច្បាស់ថាតើសភាវៈទាំងឡាយហ្នឹងវាយ៉ាងម៉េចអញ្ចឹងសង្ឃឹមតកូនទាំងអស់គ្នាស្វែងយល់អំពីរឿងទាំងឡាយនេះហើយមករយៈនេះលោកឪមានកូនខ្លះថាទៅឆាតមកសួរលោកឪថាលោកឪមានលោកឪយល់យ៉ាងណាដែរដែលថៃឯណែលួចចម្លងប្រាសាទអង្គរតូចរបស់ខ្មែរយើងទៅកសាងនៅប្រទេសគេនោះហើយលោកឪក៏ប្រាប់ទៅវិញថាចាយទៅចាប់អារម្មណ៍អីអារឿងគេចម្លងអង្គរវត្តទៅធ្វើនៅប្រទេសគេចម្លងអីចម្លងទៅគេធ្វើអីធ្វើទៅវាជារឿងរបស់គេហើយយើងទៅចំណានគេធ្វើអីបើយើងមិនកុំប្រឹងធ្វើខ្លួនឯងនេះទៅចំណានគេធ្វើអីពីព្រោះយើងចំណានគេវាអត់ត្រូវណាវាអត់ត្រូវទេពីព្រោះមូលហេតុដែលថៃហ្នឹងចម្លងប្រាសាទអង្គរវត្តទៅធ្វើនៅប្រទេសគេដោយសារតែគេចង់ឲ្យប្រទេសគេហ្នឹងប្រជាជនគេទទួលបានសេចក្តីសុខចម្រើនឲ្យយល់ចេះណាបានជាគេខំនាំគ្នាចម្លងវត្ថុទឹកមួយដែលឈរនៅលើមហានគរខ្មែរនេះដែលយើងទាំងអស់គ្នាគ្មានអ្នកណាមួយមានជំនឿនេះណាវាចាញ់ទាំងប្រទេសគេដែលគេមានជំនឿគេជឿជាក់គេដឹងច្បាស់ថាវត្ថុទឹកមួយនៅក្នុងមហានគរយើងជាមហោវត្ថុទឹកមួយដ៏អច្ឆរិយៈដែលថ្ងៃខាងមុខអាចធ្វើឲ្យពិភពលោកទាំងមូលទទួលបាននូវសន្តិភាពនេះគេដឹងច្បាស់ណាគេខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីកសាងអង្គរតូចនឹងឲ្យដូចនគរនៅក្នុងមហានគរយើងដើម្បីឲ្យប្រទេសគេរីកចម្រើនប្រទេសគេមានសេរីសួស្តីប្រជាជននៅរបស់គេទទួលបាននៅសេចក្តីសុខចម្រើនដល់តែយើងឯណាអត់មាននាំគ្នាប្រឹងប្រែងអភិវឌ្ឍកសាងអីឲ្យដូចគេទេបានតែអបកាយចំណែនគេនោះបើសួរថាចំណែនគេនឹងវាត្រូវក្បួនត្រូវច្បាប់អីទេវាអត់ត្រូវចំណុចណាវាអត់ត្រូវថងថាបច្ចុប្បន្នមហានគរយើងនេះវាមានវត្ថុទឹកមួយអច្ឆរិយៈដែលគេហៅថាអង្គរវត្តនេះអង្គរតូចនេះបច្ចុប្បន្នហ្នឹងវាត្រូវបានដាក់ជាបេតិកភណ្ឌមួយពិភពលោកហើយកាលណារបស់ហ្នឹងវាខ្លាយទៅជាបេតិកភណ្ឌពិភពលោកបានន័យថាមនុស្សនៅលើក្នុងលោកនេះចាត់ទុកវត្ថុទឹកហ្នឹងជារបស់គេដូចតែគ្នាដូចតែយើងដែរមានសិទ្ធិការពារវត្ថុទឹកមួយដែលនៅក្នុងមហានគរយើងដូចគ្នាដែរឲ្យយល់ចេះគ្មានអ្នកណាជាម្ចាស់ទេសូម្បីតែយើងជាម្ចាស់ក៏ដោយកុំអួតអាងថាយើងជាម្ចាស់អាចទៅបំផ្លាញអង្គរនឹងបានអត់បានទេពីព្រោះវាជាសម្បត្តិមួយរបស់ពិភពលោកឲ្យយល់ចេះអញ្ចឹងកាលណាសម្បត្តិនឹងជាសម្បត្តិពិភពលោកមនុស្សទូទៅក្នុងលោកប្រទេសណាក៏គេអាចធ្វើបានទៅចំណានគេមិនមកពីយើងដាក់អាសម្បត្តិនៅក្នុងសម្បត្តិពិភពលោកហើយតាយើងទៅចំណានគេមិនទៅអញ្ចឹងឈប់នាំគ្នាប្រតិកម្មឈប់នាំគ្នាសួរតារឿងអញ្ចឹងទៀតណាយើងវាអត់មានអីប្រកែក្រៅពីចំណានគេចំណានឯងហ្នឹងទេក្រៅពីចំណានគេចំណានតែគ្នាឯងទៀតញុះញង់តែគ្នាឯងឲ្យឆ្លោះគ្នានោះឯងមួយថ្ងៃមិនដឹងជាស្អីទៅស្អីឃើញទេអត់ចេះខ្មាស់ខ្លួនឯងអាហ្នឹងវាពិបាកអញ្ចឹងដល់លោកឪសំដែងអញ្ចឹងថាលោកឪកាន់ជើងគេមិនកាន់ជើងគេទេ
thời can chương đây là na manu na thừa lõ chôn chiết na thừa lõ lúc ấy can chương này nó có cái thừa lõ manu cát màu lửa phản đầy ní miền chỉ vật đổi kia trời ơi tầm lai chỉ vật manu chẳng lái mà cái này tụi bay chỉ chiết xa na chôn chiết na cả đấy kia cái chọn luôn đấy anh ơi bây giờ cho bạn chẳng này bây giờ bậc ta chẳng ai kia anh đi lùi bỏ anh lùi bỏ anh hối con anh phồng cà phê này chào kia lùi mà bây giờ tôi có hai bằng kia lùi vâng cà phê con anh chẳng cùng làm kia xây na này tiết khạc kia dạy lông có thấy giao chứ dương có bạn à dương rương thông ọt chạp rõm tại bà rương tụi mơ khởi nhỉ chẳng chơi để xua lúc hương pẹ pon ấy nó công ty chân anh kia công ty protocam anh kia thiết nạnh protocam mơ khuôn anh bạn đã xây class cho tới không pệ tệ gặp pon bị phục lộ sầm bát bị phục lộแต่สมบัติพิภพโลกประเทศนะก็จับตัวระบาดนั้นเกี่ยวระบาดเกี่ยได้เกี่ยในประเทศอเมริกก็เกี่ยจับตัวตัวเกี่ยระบาดเกี่ยในประเทศไทยจนเกี่ยไทยก็เกี่ยจับตัวระบาดนั้นเกี่ยระบาดเกี่ยนั่นนะก็อาจจับตัวบานไปโปรเวียเชียสมบัติพิภพโลกเขามีระนามาปะปอเขามีระนามาผลิตพลังบานทีสัจจะทอยางไม่เป็นในแต่จีนจ้องเอาโยนเจ้เอาเยอะจะนานเกี่ยสมบัติเกี่ยก่อสร้างแปรปรุงในประเทศเก๋ก็จะนานเก๋อาทิตย์ประพรมอาทิตย์ประสิทธิ์ประวิษณุโลกประเทศนาก่อสร้างไปเจอระบาดพวกเก๋เมื่อแมนตัวองแต่งใบดังจิกรรมประเสริฐระบาดกับทำไมมันอะไรอย่างนั้นอาทิตย์เมียนตัวในที่ไทยระสร้างมาดูกรบเจ็ดซากขนมโลกนี่จนเจ็ดหน้าศาสนาหน้าจนเจ็ดหน้ากรบโลกเตอโลกแต่ไทยซาจนเจ็ดน้องเอาโยเจ้ยังผมนำเนียกรบไอเตอร์ไปโยเอาไว้ใช่ปะจะนายดักเนียจะนายดักเกย์ไออันนั้นบานที่จังปุ่นเนี่ยจะนายแต่งลายต้องคนไอต้องออกเนี่ยพิจารณาลังวิ่งนะลูกไอสมบันบาดกุมปากกายทางยุงยงปากกายจำแนกกำห้องปากกายเจี๊ยบเจ้าปากกายเรื่องข้อเอามนุษย์โยจะล้อมเนียเป้อันนั้นธนาดักนอมยืงเนี่ยรอทั้งไงเนี่ยลูกมือไม่เปิงไปจะลืมสถาบันกรอมหนึ่งมนุษย์เตียงได้เชียโกนใจระบาดลูกนะช่วยพระดาวอย่าบ่าวช่วยกายดำเริงดอกปียืงnơiเนาะดังเจียใส่ตื่นใส่จะดามขึ้นเนี่ยรกตรเรียงโคลนให้นานในเต้อยู่แต่ยงเนี่ยขมิ้นบานสอกเต้ทั้งไงขางหมกเนาะเพื่อจังเนาะchưa được từ chânจะคำตะโกนต่ออักเนี่ยไปจารณามันเตยนอมขณีนะធ្វើអីព្រះដាទេថ្ងៃខាងមុខនេះណាចាប់ពីពេលនេះតទៅអំណាចខ្មោចបិសាចចេញដើរតាមផ្លូវច្រើនណាស់ខែ7នេះចូលមកដល់ហើយកុំភ្លេចអ្វីដែលលោកឪបានចែករំលែកទុកមកហើយនោះនាំគ្នាថែរក្សាសុខភាពប្រយងប្រុងប្រយ័ត្នការពារខ្លួនឲ្យបានល្អប្រពៃជៀសផុតជំងឺរោគាទាំងឡាយបើគេហាមឃាត់មិនឲ្យផ្ដុំគ្នាយើងកុំផ្ដុំណាគោរពតាមការណែនាំរបស់ក្រសួងមន្ទីរពេទ្យដែលគេដាក់មកនោះគេមិនឲ្យធ្វើអីយើងកុំធ្វើពីព្រោះគេមានជំនាញមានវិជ្ជាជីវៈគេដឹងអំពីការទប់ស្កាត់នៅមេក្របមេរោគទាំងឡាយអាហ្នឹងសម្រាប់ជំងឺដែលវាកើតឡើងដោយមេក្របមេរោគវាខុសពីជំងឺភូតខ្មោចព្រាយបិសាចខុសពីជំងឺធ្មប់អំពើអំពាន់ទាំងឡាយគេដែរជំងឺអំពើអំពាន់ទាំងឡាយជំងឺខ្មោចព្រាយធ្មប់ជំងឺភូតដែលបំលែងខ្លួនជាផ្សែងខ្មៅកុំថាឡើយចែឯងពាក់មកចែឯងទៅធ្វើអាដេញណែចាក់ប៊ីតុងជាថ្ម
buồn chung bật ở chất hơi chẳng ngon được không nó có bà lần phụ trong về trôi từ bàn này ở vô chơi việc copy mì crop mì rô nó ở vô chấm ngư phụ chấm ngư khmoi pri bề sai chấm ngư sal pư thmục nâng để hai thằng chấm ngư phụ việc bầm lanh luôn chếp xanh khmoi việc bầm lanh luôn prai rụp hiệp prai rụp cài việc bị khơi che từ khơi cho minister luôn vừa ai mà nó thọp đằng hàm chọc nàn ngướp đàn đằng ngất mục thế này rồi đằng hàm đọ mà khơi nó cứ ca láng đòi xa chấm ngư đôi già ta bờ thmục chấm ngư phù đó này hai nó bạch bẹ mà để chạm bê tông buồn chung hai từng chẳng ngon không bê tông không thật còn về trộn tại bạn đây cũng chưa về vì mẹ đôi mê crop để dân cho lọc mưa khơi từ các đôi từ các tật này na thì cái này lịch nôn cho miền doan cà phê khmoi ọt lục ta prus ai nhom trôi prey doan cà phê nó về chơi thảm biên hai doan cà phê khmoi nó có phần tay doan chẳng lai nó mìnhประกอบthà ai dọc chả khmoi nông bàn thế khoa ấy mà nó đại miền cả sai doan mà cả cô qua ngày rồi mình có trời khmoi trôi từ các khoa ấy cả sai doan mà nè nó tam bẹt rồi mình có trời phần lưng khmoi pri bề sai trời phần lâm tới cùng không bẹt tới pro sầm này là bao nhiêu từ các toàn ngày nó năng haiได้ลูกchọnไอ้สวายยศหลอมพี่ใส่จัดทออัดกำบังอย่างไรนั่นไงไอ้บานชบ้ารวมเตียงบานเลยเกียร์ท่าละบ่เปรี้ยตั้งได้ประสาตุกเกียร์ก้นเตียงผมใบเมือนบุญปอปทอมคันนั่นไงถ้าปัจจุบันนั่งบานเลยนั่งเบียนรถบานมาปีหน้านะกลมไอ้นอนเคลียร์ก็ท่าบานเลยตั้งละบ่เปรี้ยเตียงผมใบเมือนบุญปอปทอมคันนี่เบียนรถประสาตุกปีเปรี้ยสามาสามปุตไอ้ซ้อเมียนเต้พระองค์อัดดังถ้าพลัยโลกเมียนรัดนึกว่าเมียนรัดประกายหรือมันประกายไอ้ที่พระองค์โจเปรในเปลี่ยนโดยกตึงอัดเมียนตุกสนามอักระนามวยในขนมทานกันดานี่เต้จังบาลัยจังผมใบเมินบวนปวนปฐมคันลูกปราบหายโดยกระดาษซอมาสลักได้ปัจจุบันกระดาษซอนั่งกระปงตันดามเคลียดอยเตเวะปีคือเตเวะละอดังเตเวะอักระเนี่ยจังอาเตเวะละอดังเตเวะอักระตันดามอากระดาษซอนังบ้านหรือมันบ้านเวียอาศัยได้มนุษย์โลกนอนเคลียปฏิบัติเนี่ยจอมโกได้หรือก็อัดบางยังอัดดังพอน่ะมันเนี่ยเรียนทอจัดเตะหันเตงจ้องเฉลี่ยจ้องจันจ้องบ้านรถจ้องบ้านเอาไว้ครบอย่างเคยได้เคยเข้าได้เตออำนาจจีเวียอักระครบครองบ้านบาดเคยได้อันนั้นเวียจังการเรียนมนวิเชียนี่มันจะเรียนด่ามันบานสมอาดจับสมอาดกายไม่ได้เปรียบานสมได้ไงตามุนนังจับดามนมัสกาทอเปรียเตยสมอาดจับสมอาดกายอาชิราสลาลอโพพองมุนจีพร้อมจีมุนนะไอเจ้าใบยังรอยขณีออดพอนมันทาไรนมัสกาทอเปรียจัดจะโบกจะบอลเตียสาปัสนาเด็กปัสนาหนุจ้องบ้านตกจ้องบ้านเมียนจ้องบ้านเจงจ้องโอ้ยเธอไม่ตีแวะละอเก็บดอลอาโนเพียบอ้อยเมียนแต่ตีแวะอักระหน่อยจังกุมชงาลเปย์นะกุมชงาลเปย์ใจบายอนต้องอ่อนน้องวิจิยวนมวยกาเปียขมอยปรีใบสายบานในขนมเตียมาดูโลกจิตรารอดไงดิ้งเตมอได้ยวนปึงจับเตียไม่ก็ขมอยปรีเตปลอมโจเตียบ้านอันนั้นแต่ซาไอ้พิจารณาจะบ้าจันที่เตะแกะสามปดนดปปันสามคือเจียบอะไรเกียรทาสำหรับบันดังจำงือโรคอย่างไรได้เมียนในขนมกายทั้งอ้อยเจ้งทอดปีนกอกายกาเปียโรคกาเปียจมือใส่นั่งให้เดเปได้จำรานมาเลยเกียรทานี่เกิดเตยโซดลำลึกกุนเปรี้ยเจียมน
អត់មានប្រាថ្នាអីណានៃផ្ដេសផ្ដាស់ទេលោកតាកន្សែងគ្រប់មុខសពឪពុកយើងយកមកទុកក្នុងខ្លួនតើអាចជួយការពារអ្វីបានខ្លះលោកតាកន្សែងគ្រប់មុខក្តីទង់ព្រលឹងរបស់ឪពុកយើងក្តីចៅត្រូវស្គាល់ថាតើព្រលឹងឪពុករបស់ខ្លួនដែលស្លាប់នឹងស្លាប់ដោយសារអីដោយលោកតាសម្ដែងដដែលស្លាប់ដោយអធម្មជាតិកំណត់អស់កម្មពីមនុស្សលោកឬក៏ស្លាប់ដោយអំណាចបិសាចមកយកស្លាប់ដោយគ្រោះថ្នាក់អីមួយយ៉ាងឃើញទេមនុស្សលោកយើងមានសេចក្តីប្រាថ្នាមិនចេះអស់មិនចេះហើយសូម្បីតែព្រលឹងមនុស្សស្លាប់ទៅហើយនឹងក៏មិនចង់ឲ្យគេទៅចាប់កំណើតដែរចង់ឲ្យគេនៅវិលលើផែនដីមកជួយខ្លួនឯងជាមនុស្សលោកហ្នឹងកូនចៅមួយចំនួនហ្នឹងឃើញទេអានឹងពិបាកណាស់និយាយពីលោភលន់ចង់បានអើយអាហ្នឹងមនុស្សមិនស្គាល់ខ្លួនឯងច្បាស់វាពិបាកអញ្ចឹងចៅត្រូវស្គាល់មិនថាកសែងក្របមុខឬក៏ទង់ព្រលឹងមនុស្សស្លាប់ទៅហើយគេតែងតែធ្វើទង់ព្រលឹងនឹងតំណាងឲ្យកាយទី2របស់អ្នកស្លាប់ហ្នឹងទៅជ្រកក្រោមទៅជ្រកនៅអាកន្លែងទង់ព្រលឹងហ្នឹងដើម្បីបណ្ដោះអាសន្នដើម្បីនឹងស្វែងរកកាយពិតប្រាកដរបស់ខ្លួនមិនគេហៅថាមនុស្សមុនស្លាប់គេឲ្យរកកាយខ្លួនឯងទុកមនុស្សមុនស្លាប់ហ្នឹងគេរកកាយខ្លួនគេទុកត្រឹមត្រូវបានគេស្លាប់វាលើកលែងតែមនុស្សដែលមិនបានរកកាយខ្លួនឯងទេដែលស្លាប់ទៅរកកាយនៅគ្មានមនុស្សដែលមិនអាចរកកាយខ្លួនឯងឃើញបានមនុស្សដែលស្លាប់ដោយតែហោងអត់ដឹងខ្លួនស្លាប់ហ្នឹងជិះកង់សុកស្រាប់ឡានដាច់ចកោតមកពីណាផឹងងាប់បាត់មានបានរកកាយខ្លួនឯងទុកមុននេះណា